បាទជំរាបសួរប្រិមិត្តទូរទស្សនិកជនជាទីគោរពបាទពិភពលោកសប្តាហ៍នេះវិលជួបគ្នាសាជាថ្មីទៀតហើយខ្ញុំបាទប៉ែនបូណាលោកហ្សង់ហ្វ្រង់សូតាន់ដែលជាវាគ្មិនជំនាញរបស់យើងសប្តាហ៍នេះយើងនឹងលើកយកប្រធានបទថ្មីមួយទៀតហើយតាក់ទងទៅនឹងភូមិសាស្ត្រនយោបាយអន្តរជាតិគឺទំនាក់ទំនងរវាងចិនហើយនឹងប្រទេសបារាំងបាទដូចជាយើងដឹងទាំងអស់គ្នាថាក្នុងសប្តាហ៍នេះប្រធានាធិបតីចិនលោកស៊ីជីនពីងក៏បានធ្វើដំណើរទស្សនកិច្ចមួយជុំនៅទ្វីបអឺរ៉ុបបាទហើយក្នុងនោះលោកបានចំណាយពេល3ថ្ងៃនៅក្នុងប្រទេសបារាំងដើម្បីបំពេញទស្សនកិច្ចផ្លូវរដ្ឋក៏ដូចជាជួនចំពេលនៃខួប55ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរផងដែរឆ្លៀតឱកាសនេះយើងនឹងពិនិត្យមើលអំពីទំនាក់ទំនងពិសេសរវាងចិនហើយនឹងបារាំងបាទក៏ដូចជារៀងរាល់សប្តាហ៍ជាបឋមខ្ញុំសូមជូនសេចក្តីសង្ខេបបន្តិចសិនអំពីដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងនៅទ្វីបអឺរ៉ុបបាទបាទដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងទៅកាន់ទ្វីបអឺរ៉ុបនៅពេលនេះគឺដើម្បីពង្រឹងចំណងតាក់ទងរវាងទីក្រុងប៉េកាំងនិងតំបន់អឺរ៉ុបលោកស៊ីជីនពីងបានធ្វើដំណើរទៅកាន់ប្រទេសអ៊ីតាលីម៉ូណាកូហើយនឹងបារាំងក្នុងកំឡុងពេលទស្សនកិច្ចនេះមានកិច្ចព្រមព្រៀងជាច្រើនដែលមានទឹកប្រាក់រាប់ពាន់លានដុល្លារត្រូវបានចុះហត្ថលេខាពិសេសគឺជាការពង្រឹងកិច្ចសហប្រតិបត្តិការក្នុងគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនប្រមុខដឹកនាំចិននឹងបានចំណាយពេលដល់ទៅ3ថ្ងៃដើម្បីបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅឯប្រទេសបារាំងលោកស៊ីជីនពីងបានទទួលទានអាហារពេលល្ងាចជាមួយនឹងគ្រួសាររបស់ប្រធានាធិបតីបារាំងលោកអេម៉ានុអែលម៉ាក្រុងនៅឯទីក្រុងនេះភាគខាងត្បូងនៃប្រទេសបារាំងគឺជាទីដែលលោកម៉ាក្រុងជ្រើសរើសដើម្បីទទួលសមាភិកីចិនលោកស៊ីជីនពីងបាទអ្វីដែលគួរឲ្យកត់សម្គាល់គឺថាដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងទៅប្រទេសបារាំងលើកនេះគឺចំពីលខួបទី55ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតរវាងទីក្រុងប៉េកាំងហើយនឹងប៉ារីសអញ្ចឹងហើយបានជាភិក្ខុទាំងពីរចិននិងបារាំងសុទ្ធតែបានគូបញ្ជាក់ថាទស្សនកិច្ចលើកនេះមានអត្ថន័យជាពិសេសជាក់ស្ដែងនៅមុនថ្ងៃបំពេញទស្សនកិច្ចលោកស៊ីជីនពីងបានថ្លែងថាលោកនឹងនាំទៅជាមួយនៅមនុស្សចិត្តណាពិសេសទៅដល់ប្រជាជនបារាំងហើយក៏ជាការសាបព្រោះក្តីសង្ឃឹមថ្មីនៃកិច្ចសហប្រតិបត្តិការរវាងចិននិងបារាំងផងដែរនៅថ្ងៃ25ខែមីនា2019បារាំងនិងចិនក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលមានតម្លៃទឹកប្រាក់10000លានអឺរ៉ូដែរហើយចិនក៏បានកម្មង់ទិញយន្តហោះ Airbus ចំនួន300គ្រឿងពីអឺរ៉ុបផងដែរលើសពីនេះភាគីទាំងពីរនឹងបានសម្រេចរៀបចំផែនការជំរុញការកសាងរួមគ្នានៃគម្រិតដូចដើមខ្សែក្រវ៉ាត់មួយផ្លូវមួយលោកស៊ីជីនពីងក៏បានចូលរួមក្នុងជំនួបចតុភាគីជាមួយលោកអេម៉ានុអែលម៉ាក្រុងប្រធានាធិបតីបារាំងលោកស្រីអង់ជេឡាម៉ាក់កែលនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ហើយនិងលោកហ្សង់ក្លូតចាំងកឺដែលជាប្រធានគណៈកម្មការអឺរ៉ុបផងដែរបាទលោកស៊ីជីនពីងបានសង្កត់ធ្ងន់ថាចិនរីករាយក្នុងការសហការជាមួយនឹងបារាំងដើម្បីរួមចំណែកជាប្រវត្តិសាស្ត្រឲ្យកាន់តែធំធេងក្នុងការកសាងពិភពលោកមួយដែលមានសន្តិភាពយូរអង្វែងលានសន្តិសុខល្អនិងមានភាពរុងរឿងហើយនឹងបើកទូលាយកិច្ចជំនួបពិភាក្សាដែលមានរយៈពេល3ថ្ងៃនេះប្រមុខរដ្ឋនៃប្រទេសទាំងពីរក៏បានរៀបចំផែនការកម្រិតខ្ពស់សម្រាប់ការអភិវឌ្ឍទំនាក់ទំនងរវាងចិននិងបារាំងក្នុងយុគសម័យថ្មីចិននិងបារាំងក៏បានអះអាងអំពីគោលបំណងធ្វើឲ្យប្រសើរឡើងនូវជំនឿទុកចិត្តគ្នាទៅវិញទៅមកខាងនយោបាយកិច្ចសហប្រតិបត្តិការជាក់ស្ដែងហើយនិងការផ្លាស់ប្ដូរ
ផ្នែកវប្បធម៌និងមនុស្សជាតិផងដែរបាទប្រិមត្តទូទស្សនិកជនបាទទាំងនេះគឺជាការសង្ខេបព័ត៌មានខ្លីចុងក្រោយនៃដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងទៅកាន់ទ្វីបអឺរ៉ុបជាពិសេសទៅកាន់ប្រទេសបារាំងបាទនៅវគ្គក្រោយលោកចង់ផ្លងសតតាន់លោកនឹងឆ្លើយសំណួរពីប្រិមត្តទូទស្សនិកជនដែលបានផ្ញើមកកម្មវិធីរបស់យើងតាមរយៈបណ្ដាញសង្គម Facebook បាទនៅពេលនេះសូមសម្រាប់បន្តិចសិនបាទបាទដូចដែលខ្ញុំជម្រាបជូនខាងដើមអំបញ្ញមិញគឺថាវគ្គនេះវាគ្មិនរបស់យើងនឹងឆ្លើយតបទៅនឹងសំណួររបស់ប្រិមត្តទូរទស្សនិកជនដែលផ្ញើតាមបណ្ដាញសង្គម Facebook មកកាន់កម្មវិធីរបស់យើងបាទសំណួរជាដំបូងបាទលោកJean-François Tan ប្រិមត្តរបស់យើងសួរថាដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងទៅបារាំងដូចដែលខ្ញុំបានលើកឡើងអំបញ្ញមិញនេះហាក់ដូចជាបង្ហាញឲ្យឃើញថាពេលនេះបារាំងហាក់បីដូចជាចង់ងាកពីអាមេរិកដើម្បីទៅចាប់ចិនវិញតើពិតជាអញ្ចឹងមែនដែរទីបាទលោកណាជាង2ឆ្នាំចុងក្រោយនេះដែលហេតុតែនយោបាយដៃភ្លើងជើងមាន់របស់ត្រាំជាអាចសង្គ្រាមពាណិជ្ជកម្មនិងដែលហេតុតែអកប្បកិរិយារបស់ត្រាំបារាំងក្រោមការដឹកនាំរបស់ម៉ាក្រុងមិនសប្បាយចិត្តទេប៉ុន្តែមិនមែនមានតែបារាំងឯណាសូម្បីតែកាណាដាអង់គ្លេសអាល្លឺម៉ង់ដែលសុទ្ធជាសម្ព័ន្ធមិត្តរបស់អាមេរិកសុទ្ធតែមិនសប្បាយចិត្តដូចគ្នាប៉ុន្តែបញ្ហាទាំងនេះដែលប្រហែលជានឹងអាចបញ្ចប់ទៅវិញយ៉ាងលឿនរហ័សក្រោយការគ្រប់គ្រងរដ្ឋមួយអាណត្តិឬពីរអាណត្តិរបស់ត្រាំมันអាចទាញបារាំងនឹងឲ្យឃ្លាតចេញពីអាមេរិកងាយបានទេហេតុអ្វីបារាំងនិងអាមេរិកជាសម្ព័ន្ធមិត្តប្រវត្តិសាស្ត្រជាមហាអំណាចសេរីនិងប្រជាធិបតេយ្យដូចគ្នានឹងមានគុណតម្លៃទស្សនវិជ្ជានយោបាយដូចគ្នាយ៉ាងណាក៏ដោយនៅក្នុងទំនាក់ទំនងជាមួយអាមេរិកតាំងពីសម័យគ្រប់គ្រងរដ្ឋរបស់ឧត្តមសេនីយ៍ដឺហ្គូលរហូតមកទល់សព្វថ្ងៃបារាំងប្រកាន់ខ្ជាប់នូវជំហរមួយច្បាស់នោះគឺឯករាជ្យភាពនៃនយោបាយការបរទេសរបស់ខ្លួនបានន័យថាបារាំងជាមិត្តរបស់អាមេរិកបារាំងជាសម្ព័ន្ធមិត្តរបស់អាមេរិកតែបារាំងមិនដើរតាមពីក្រោយអាមេរិកជាដរាបដោយអង់គ្លេសឬកាណាដាទេគឺនៅក្នុងនេះហើយដែលនៅក្នុងសន្និកថាដ៏សំខាន់មួយសន្និកថានៅទីក្រុងភ្នំពេញឆ្នាំ1966ឧត្តមសេនីយ៍ដឺហ្គោលប្រកាសគាំទ្រនយោបាយអភិក្រិតរបស់សម្ដេចសីហនុនិងប្រកាសថ្កោលទោសសង្គ្រាមអាមេរិកកាំងនៅវៀតណាមហើយគឺនៅក្នុងនេះឯករាជ្យភាពនៃនយោបាយការបរទេសរបស់បារាំងនេះហើយដែរដែលនៅឆ្នាំ2003ប្រធានាធិបតីបារាំង Jacques Chirac ប្រឆាំងនឹងសង្គ្រាមរបស់អាមេរិកនៅអ៊ីរ៉ាក់ទន្ទឹមនេះរវាងបារាំងនិងចិនមានមែននឹងអាចបន្តមានមែនការពង្រឹងសហប្រតិបត្តិការសេដ្ឋកិច្ចវប្បធម៌ឬវិទ្យាសាស្ត្រតែនឹងមិនអាចមានទៅកើតទេការខិតរកគ្នារវាងបារាំងនិងចិននៅក្នុងផ្នែកនយោបាយត្បិតប្រយោជន៍ភូមិសាស្ត្រនយោបាយគុណតម្លៃមនុស្សគមវិជ្ជានឹងគំរូអភិវឌ្ឍនៃប្រទេសទាំងពីរនឹងមិនដូចគ្នាទាល់តែសោះបាទអរគុណសំណួរទី2របស់ប្រិមិត្តទូតនិកជនគាត់សួរថាការដែលចិនបញ្ជាទិញយន្តហោះ Airbus ដល់ទៅ300គ្រឿងពីអឺរ៉ុបអាចសបញ្ជាក់បានទេថានេះជាប្រតិកម្មរបស់ចិនមិនសប្បាយចិត្តនឹងសង្គ្រាមពាណិជ្ជកម្មដែលលោកត្រាំបានធ្វើជាមួយចិនបាទចិនមានទម្លាប់មួយតាំងពីដើមមកនោះគឺទិញយន្តហោះអាមេរិក Boeing ពេលណាដែលខ្លួនមិនពេញចិត្តនឹងអឺរ៉ុបហើយងាកមកទិញយន្តហោះអឺរ៉ុប Airbus នៅពេលដែលខ្លួនមិនពេញចិត្តនឹងអាមេរិកហើយចុងក្រោយនេះបើពិនិត្យមើលឲ្យដិតដល់ទៅគេនឹងយល់ភាពថាសង្គ្រាមពាណិជ្ជកម្មបង្កឡើងដោយត្រាំសម្ដៅទៅលើប្រទេសគូប្រជែងសេដ្ឋកិច្ចធំធំ
របស់អាមេរិកមែនពិតតែវាជាសម្ពាធដាក់ខ្លាំងជាងគេទៅលើប្រទេសចិននៅត្រង់ថាវាវាលុកទៅលើផលិតផលដែលជាជន្ទល់ធំធំនៃនយោបាយឧស្សាហកម្មរបស់ចិនដូចជាដែកថែបរ៉ូបូឧស្សាហកម្មម៉ាស៊ីនឡានប្រើអគ្គិសនីជាដើមមិនតែប៉ុណ្ណោះនៅពីក្រោយសង្គ្រាមពាណិជ្ជកម្មប្រឆាំងនឹងចិនមានសង្គ្រាមអ្វីដែលគេហៅថាអ៊ីសង្គ្រាមអ៊ីសេដ្ឋកិច្ចដែលយើងធ្លាប់បានលើកឡើងបានន័យថាអាមេរិកដែលកំពុងមានការយឺតយ៉ាវបើប្រៀបធៀបទៅនឹងចិននៅក្នុងវិស័យបច្ចេកវិទ្យាឈានមុខដូចជា 5G និងប្រាជ្ញាសិប្បនិម្មិតជាដើមផ្ដើមរករឿងចិនមិនអោយក្រុមហ៊ុនចិន Huawei នឹងចូលមកក្នុងទីផ្សារខ្លួនបាននិងបន្តបញ្ចុះបញ្ជូលបច្ចឹមប្រទេសទាំងអស់កុំអោយប្រើប្រាស់សេវារបស់ Huawei ដោយព្រមានថាប្រយ័ត្នចិនលួចធ្វើចារកម្មសេដ្ឋកិច្ចនិងនយោបាយតាមប្រព័ន្ធ G5 ម្ល៉េះហើយទោះជាជុំក្រោយនេះចិនអាចមានការរីរែកក្នុងការទិញយន្តហោះ Boeing American ក្រោយពីមានធ្លាក់យន្តហោះ2គ្រឿងធុន Boeing 737 Max ក៏ដោយក៏គេអាចសន្និដ្ឋានបានថាការងាកទៅទិញយន្តហោះ Airbus ដែលមានទឹកប្រាក់រហូតដល់ជាង $30,000,000គឺជាប្រតិកម្មរបស់ចិនឆ្លើយតបជាពិសេសទៅនឹងសង្គ្រាមពាណិជ្ជកម្មរបស់ត្រាំបាទសំណួររបស់ប្រិមិត្តទូតនិកជនយើងបន្តមកទៀតហ្នឹងយើងឃើញថាទោះជាយ៉ាងណាក៏ដោយមើលទៅប្រធានាធិបតីបារាំងអ៊ីម៉ានុអែលម៉ាក្រុងហាក់ដូចជាមិនទុកចិត្តប៉ុន្មានទេទៅលើគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនតាហេតុអ្វីបាទសំណួរនេះជាសំណួរល្អលោកបណ្ណាអា One Belt One Road នៃប្រទេសចិនរបស់ស៊ីជីនពីងដូចខ្ញុំធ្លាប់បញ្យល់រួចហើយគឺជាការសាងសង់ផ្លូវគោកនិងផ្លូវទឹកដើម្បីតភ្ជាប់ប្រទេសចិនទៅនឹងតំបន់ចំនួន5សំខាន់សំខាន់នៃពិភពលោកតំបន់ទី1គឺអាស៊ីអាគ្នេយ៍តំបន់ទី2គឺអឺរ៉ុបតំបន់ទី3គឺអាហ្វ្រិកតំបន់ទី4គឺអាមេរិកខាងត្បូងនិងតំបន់ទី5គឺរុស្ស៊ីនិងបណ្ដាប្រទេសអតីតសាធារណរដ្ឋរបស់អតីតសហភាពសូវៀតជារួម One Belt One Road គឺជាមធ្យោបាយដើម្បីធ្វើឲ្យសេដ្ឋកិច្ចចិនបន្តមានសន្ទុះក្លៀវក្លានិងដើម្បីធ្វើឲ្យចិនមានលទ្ធភាពក្លាយជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី1កាន់តែលឿនរហ័សនៅត្រង់នេះមានផ្លូវគោកមួយដែលចេញពីចិនឆ្ពោះទៅអឺរ៉ុបដោយឆ្លងកាត់តាមអាស៊ីកណ្ដាលប៉ាគីស្ថាននិងអ៊ីរ៉ង់ហើយមានផ្លូវទឹកមួយទៀតដែលចេញពីចិនឆ្ពោះទៅអឺរ៉ុបដែរដោយឆ្លងកាត់តាមអាស៊ីអាគ្នេយ៍អាស៊ីខាងត្បូងនិងមជ្ឈមបូព៌ាម្ល៉េះហើយ One Belt One Road គឺជាដង្ហើមសេដ្ឋកិច្ចចិននៅត្រង់ថាវាជាផ្លូវដឹកជញ្ជូនវត្ថុធាតុដើមមកកាន់ប្រទេសចិននិងជាផ្លូវដឹកជញ្ជូនទំនិញចិនទៅគ្រប់ទីកន្លែងរួមទាំងអឺរ៉ុបជាពិសេសមជ្ឈបាយធ្វើឲ្យសេដ្ឋកិច្ចចិនរឹងរឹតពីខ្លាំងมันអាចធ្វើឲ្យប្រទេសធំធំរួមមានបារាំងជាដើមសบายចិត្តទេត្បិតវាមានន័យថានៅពេលដែលបារាំងនិងអឺរ៉ុបជាទូទៅកំពុងបន្តខ្សត់លុយប្រជាជាតិចិនកំពុងបន្តខ្លាយជាអ្នកមានទាំងនេះមិនទាន់និយាយដល់ឥទ្ធិពលនៃគំរូអភិវឌ្ឍរបស់ចិនទៅលើគុណតម្លៃប្រជាធិបតេយ្យបារាំងនិងអឺរ៉ុបតាមរយៈការអនុវត្តគម្រោង One Belt One Road ផងលោកបាទបើមើលទៅលោកអ៊ីម៉ានអែលម៉ាក្រុងប្រធានាធិបតីបារាំងដែលលោកមិនធ្វើជាពេញចិត្តនឹងគម្រោងនេះតើប្រទេសធំៗនៅអឺរ៉ុបដូចជាបារាំងអាល្លឺម៉ង់ជាដើមហ្នឹងគាត់មានលទ្ធភាពអាចនឹងធ្វើម៉េចរាំងខ្ទប់កុំឲ្យសមាជិកអឺរ៉ុបផ្សេងទៀតហ្នឹងចូលរួមក្នុងគម្រោងរបស់ចិននឹងទីបាទគ្មានប្រទេសអឺរ៉ុបណាមួយអាចខាត់ប្រទេសអឺរ៉ុបមួយទៀតមិនឲ្យរកស៊ីជាមួយចិនបានទេជាក់ស្ដែងក្នុងសប្តាហ៍នេះអ៊ីតាលីដែលជាសមាជិកធំមួយនៃអឺរ៉ុបជាស្ថាបនិកនៃសហភាពអឺរ៉ុបនិងជាប្រទេសសមាជិកនៃក្រុមប្រទេសអ្នកមានជាងគេទាំង7គេហៅ G7 ក៏សុខចិត្តបើកទ្វារទទួលវិនិយោគរបស់ចិនដែរ
នេះមិនទាន់និយាយដល់ប្រទេស Grèce Espagne Portugal និងបណ្ដាប្រទេសអឺរ៉ុបខាងកើតដូចជា Hungary ជាដើមដែលសុទ្ធតែបានបើកទ្វារទទួលវិនិយោគចិនមុនអ៊ីតាលីទៅទៀតជាពិសេសនៅលើវិស័យសកម្មភាពកំពង់ផែនិយាយចំគឺគម្រោង One Belt One Road នេះតែម្ដងបាននេះថានៅទីបំផុតសូម្បីតែសមាជិកសហភាពអឺរ៉ុបជឿនលឿនតែខ្សត់លុយក៏គេចមិនរួចពីឥទ្ធិពលទឹកលុយរបស់ចិនដែរនៅលើវិស័យឯកជនខ្ញុំសូមបញ្ជាក់បន្តិចក៏ដូចគ្នាដែរក្រុមហ៊ុនឯកជនចិននិងមហាសេដ្ឋីចិនធំធំថែមទាំងបាននិងកំពុងបន្តនាំគ្នាទិញដីដាំដំណាំនៅអឺរ៉ុបទៀតផងជាក់ស្ដែងនៅបារាំងក្នុងតំបន់អាដគឺនេះប៉ៃកណ្ដាលនៃប្រទេសក្រុមហ៊ុនឯកជនចិនទិញដីដំណាំរាប់ពាន់ហិកតាដើម្បីដាំស្រូវសំឡីនិងដើម្បីចិញ្ចឹមសត្វគោយកទឹកដោះទៀតផងបាទអរគុណលោកសង់ហ្វ្រង់សូតាន់ដែលបានឆ្លើយតបនឹងសំណួរប្រិមត្តទូទស្សនិកជនរបស់យើងបាទដែលបានផ្ញើតាមបណ្ដាញសង្គម Facebook មកកាន់កម្មវិធីរបស់យើងបាទនៅវគ្គក្រោយយើងនឹងធ្វើការវិភាគស៊ីជម្រៅទៅលើទំនាក់ទំនងពិសេសរវាងចិននិងបារាំងបាទនៅពេលនេះសូមសម្រាប់បន្តិចសិនបាទប្រិមត្តទូរទស្សនិកជនវគ្គនេះគឺជាវគ្គពិភាក្សាស៊ីជម្រៅបាទស្ដីអំពីទំនាក់ទំនងពិសេសរវាងចិននិងបារាំងលោកសង់ហ្វ្រង់សូតាន់ដូចជាខ្ញុំបានលើកឡើងបាញ់មិញហើយថាពីដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងទៅកាន់ទ្វីបអឺរ៉ុបក្នុងសប្តាហ៍នេះហើយនឹងជាពិសេសបានចំណាយពេល3ថ្ងៃនៅស្រុកបារាំងដើម្បីរឹតចំណងតាក់ទងពិសេសរវាងបារាំងហើយនឹងចិនហើយជាពិសេសនោះគឺថាជួនចំពេលខួប55ឆ្នាំនៃតំណងតាក់ទងរវាងប្រទេសទាំងពីរប៉េកាំងហើយនិងប៉ារីបាទប្រហែលជាមិនចម្លែកទេបើសិនជាបារាំងត្រូវងាកទៅរកចិនបោះដៃទៅរកចិនពីព្រោះថាចិនជាមហាអំណាចកំពូលមួយនៅក្នុងពិភពលោកក៏ប៉ុន្តែតើលោកសង់ហ្វ្រង់សូមើលធ្លុះឬទេចំពោះចិនវិញតើពេលនេះចិនកំពុងសម្លឹងទៅបារាំងក្នុងកសែភ្នែកយ៉ាងដូចម្ដេចបាទជាការពិតសពថ្ងៃអនុភាពរបស់បារាំងធំមិនស្មើនឹងអនុភាពរបស់បារាំងសម័យស្ដេចលុយទី14ឬក៏សម័យអធិរាជបារាំងណាប៉ូលេអុងទេបើនិយាយពីអនុភាពសេដ្ឋកិច្ចគឺរឿងរឹតប្រយ័ត្នត្បិតបារាំងជាប់ចំណាត់ថ្នាក់លេខ6ទេប៉ុណ្ណោះគឺនៅពីក្រោយអាមេរិកចិនជប៉ុនអាល្លឺម៉ង់និងអង់គ្លេសទៅទៀតបើនិយាយពីទំហំនៃផ្ទៃដីវិញបារាំងជាប់លេខ47បារាំងជាប់លេខ20ឯណោះបើនិយាយពីចំនួនប្រជាជនក៏ប៉ុន្តែចិនមិនអាចមើលរំលងបារាំងបានទេពីព្រោះនៅដើមសតវត្សទី21នេះតួនាទីរបស់បារាំងក្នុងការជួរួមចំណែកជាមួយបណ្ដាមហាអំណាចដទៃផ្សេងដើម្បីដោះស្រាយបញ្ហាធំធំរបស់ពិភពលោកនៅតែសំខាន់នៅត្រង់ថាបារាំងជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិមានន័យថាបារាំងមានសិទ្ធិវេទូដូចមហាយៈចិនដែរបារាំងក៏ជាសមាជិកចំបងមួយរបស់អង្គការសន្ធិសញ្ញាអាត់ឡង់ទិកខាងជើងហៅកថាអូតុងឬណាតូបារាំងជាស្ថាបនិកនៃសហភាពអឺរ៉ុបជាសមាជិកនៃ G20 ជាសមាជិកនៃ G7 បារាំងមានអាវុធនុយក្លេមានមូលដ្ឋានយោធានៅប៉ូលីនីស៊ីនៅអង់ទីនៅហ្គីយ៉ាននៅសេនេហ្កាល់នៅកូតឌីវ័រនៅឆាតនៅជីប៊ូជីនៅនូវែលកាឡូដូនីយេរូមបារាំងជាមហាអំណាចទូតជាមហាអំណាចនយោបាយនិងជាមហាអំណាចយោធាមួយដែលចិនមិនអាចមើលរំលងបាន
បាទបើសិនជាយើងពិនិត្យមើលប្រវត្តិសាស្ត្រទំនាក់ទំនងប្រទេសទាំងពីរចិននិងបារាំងចាប់តាំងពី1964មកគេហាក់បីដូចមើលឃើញថាចិននិងបារាំងមានទំនាក់ទំនងពិសេសជាមួយគ្នាហើយទំនាក់ទំនងពិសេសខ្លះច្រើនតែត្រូវគេមើលរំលងមិនសូវមានអ្នកណាលើកយកមកនិយាយទេខ្ញុំជឿថាលោកសង់ហ្វ្រង់ទ័រយល់ច្បាស់អំពីបញ្ហានឹងលោកអាចពន្យល់បានទេថាហេតុអីបានជាចិននិងបារាំងគាត់មានទំនាក់ទំនងពិសេសជាមួយគ្នាបាទមូលហេតុអីមូលហេតុសំខាន់ជាងគេនៃទំនាក់ទំនងពិសេសនេះមូលហេតុដែលគេដឹងជាទូទៅលោកបូណាគឺមកពីបារាំងជាប្រចាំប្រទេសទី1បង្អស់ឬជាមហាអំណាចប្រចាំលោកទី1បង្អស់ដែលបានទទួលស្គាល់របបចិនកុម្មុយនីសមុនគេកាលនោះគឺនៅឆ្នាំ1964កាលសម័យនោះចិនលែងត្រូវគ្នាជាមួយសូវៀតដែលជារៀមច្បងកុម្មុយនីសហើយចិននៅតែជាសត្រូវរបស់អាមេរិកនៅឡើយនៅក្នុងបរិបទនៃសង្គ្រាមត្រជាក់ម្ល៉េះការដែលប្រធាននាយកដ្ឋានបារាំងគឺឧត្តមសេនីយ៍ដឹហ្គូលយល់ព្រមរៀបចំឲ្យមានទំនាក់ទំនងទូតជាមួយចិនកុម្មុយនីសនៅថ្ងៃទី27មករា1964ធ្វើឲ្យទីក្រុងប៉េកាំងនឹងដឹងគុណបារាំងតរហូតមកទល់សព្វថ្ងៃមានមូលហេតុមួយទៀតនៃទំនាក់ទំនងពិសេសរវាងចិននិងបារាំងត្បិតវាជាមនោសញ្ចេតនាដែលថ្នាក់ដឹកនាំចិនគ្រប់ចំនួនមានទៅលើប្រទេសបារាំងនោះគឺចលនាកុម្មុយនីសចិននឹងមានប្រវត្តិពាក់ព័ន្ធគ្នាយ៉ាងស្អិតល្មួតទៅនឹងប្រទេសបារាំងនៅត្រង់ថានៅចុងសតវត្សទី19រហូតដល់ទសវត្ស1920ក្នុងពេលដែលចិនត្រូវពួកមហាអំណាចស្បែកសនឹងប្រទេសជប៉ុនកាត់ចែកគ្នាជាតំបន់ឥទ្ធិពលដូចជាកាត់នំចែកគ្នាស៊ីសិស្សានុសិស្សចិនច្រើនប៉ុណ្ណេះដែលសុទ្ធសឹងជាអ្នកស្នេហាជាតិបានផ្សងព្រេងធ្វើដំណើរទៅកាន់ស្រុកបារាំងដើម្បីធ្វើការផងនិងរៀនសូត្រផងនៅទីនោះគោលដៅកាលនោះគឺស្រូបយកគំនិតបច្ចេកវិទ្យាថ្មីៗរបស់ប្រជាមនុស្សយកមកកសាងប្រទេសរបស់ពួកគេឡើងវិញភាគច្រើននៃបញ្ញវន្តចិនក្មេងៗទាំងនោះសុទ្ធតែคล้ายជាអ្នកបដិវត្តកុម្មុយនីសនៅក្នុងទឹកដីបារាំងរួមមានជាអាតខៃហេសិនដែលជាមិត្តរួមថ្នាក់របស់ម៉ៅសេទុងនឹងដែលបានដើរតួនាទីសំខាន់ជាងគេបង្អស់ក្នុងការផ្សព្វផ្សាយមនោគមវិជ្ជាម៉ាក់លីនីននៅស្រុកចិននិងក្នុងការបង្កើតបកកុម្មុយនីសចិននៅសៀងហៃក្នុងឆ្នាំ1921នៅក្នុងចំណោមពួកបញ្ញវន្តចិនក្មេងៗទាំងនោះដែលបានក្លាយជាកុម្មុយនីសនៅស្រុកបារាំងក៏មានដែរជួនឡាយដែលក្រោយមកក្លាយជានាយករដ្ឋមន្ត្រីរបស់ម៉ៅសេទុងនឹងក៏មានដែរតេងសាវភីងដែលជាមេដឹកនាំកំពូលនៃប្រទេសចិននៅក្នុងទសវត្ស1980បាទដូចជាយើងបានដឹងហើយថាចិនមានមហិច្ឆតាដើម្បីក្លាយជាមហាអំណាចលេខ1នៅលើពិភពលោកជំនួសសហរដ្ឋអាមេរិកនៅពេលខាងមុខនេះហើយដើម្បីត្រៀមខ្លួនទៅកាន់តំណែងមហាអំណាចកំពូលរបស់ពិភពលោកនោះចាំបាច់ណាស់ចិនត្រូវកសាងទំនាក់ទំនងល្អជាមួយនឹងបណ្ដាប្រទេសមហាអំណាចផ្សេងៗទៀតក្នុងនោះមានបារាំងជាដើមបាទតើអាចចាត់ទុកថាជាឱកាសទេលោកសង់ហ្វ្រង់សតាន់ដែលពីនេះចិននឹងឆ្លៀតប្រើប្រាស់ទំនាក់ទំនងពិសេសជាមួយបារាំងដើម្បីធ្វើយ៉ាងម៉េចរឹតចំណងតាក់ទងជាមួយបារាំងនឹងឲ្យកាន់តែល្អប្រសើរថែមទៀតពេលនេះជាឱកាសល្អសម្រាប់ឲ្យប្រទេសទាំងពីរនឹងចិននិងបារាំងពង្រឹងទំនាក់ទំនងនឹងគ្នានៅម្ខាងស៊ីជីនពីងចង់កែតម្រង់ស៊ីជីមរូវការទូតរបស់ចិនក្នុងគោលដៅធ្វើឲ្យមានលក្ខណៈស័ក្តិសមជាការទូតនៃប្រទេសកម្ពុជាមហាអំណាចពិភពលោកមួយដោយទ្រុបពង្រឹងទំនាក់ទំនងជាមួយសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិនិយាយជាទូទៅនឹងជាមួយបណ្ដាប្រទេសមហាអំណាចប្រចាំលោកនិយាយដាច់ដោយឡែកនៅក្នុងនេះបារាំងមានគុណសម្បត្តិពីរធំៗដែលអាចទាក់ទាញចិនទី1ដោយបានលើកឡើងខាងដើមនយោបាយការបរទេសរបស់បារាំងនឹង
តាំងពីសម័យ The Goal មកមានលក្ខណៈឯករាជ្យខ្លាំងមិនដូចអង់គ្លេសដែលចាំតែដើរតាមពីក្រោយអាមេរិកទី2ក្នុងគណៈនេះបារាំងខ្លាចជាតួអង្គនយោបាយសំខាន់ជាងគេនៅក្នុងសហភាពអឺរ៉ុបត្បិតនៅម្ខាងអង់គ្លេសត្រូវដើរចេញពីអឺរ៉ុបនិងត្បិតនៅម្ខាងទៀតអាល្លឺម៉ង់កំពុងឆ្លងកាត់អន្តរកាលដែលស្ដែងឡើងតាមរយៈការជិតបិទបញ្ចប់សកលរាជគ្រប់គ្រងរដ្ឋដ៏យូរអង្វែងរបស់លោកស្រីអង់គ្លាមេកែលទាំងនេះនៅក្នុងបរិបទអន្តរជាតិមួយដែលអាមេរិកអាត្មានិយមជាងមុនរបស់ត្រាំបន្តជន់ជើងមិត្តនិងជួលគូប្រជែងយុទ្ធសាស្ត្រម្ល៉េះហើយនេះជាឱកាសមួយសម្រាប់ឲ្យចិននិងបារាំងពង្រឹងសហប្រតិបត្តិការនឹងគ្នាក៏ប៉ុន្តែបើគ្មានការទុកចិត្តគ្នារវាងបារាំងនិងចិនទេក៏មិនអាចពង្រឹងបានដែរទំនាក់ទំនងរវាងប្រទេសទាំងពីរបាទលោកទើបតែមានប្រសាសន៍ចុងក្រោយមិញថាបើគ្មានទំនាក់ទំនងទំនុកចិត្តគ្នាល្អទេបារាំងនិងចិនមិនអាចស្រោះស្រួលគ្នាល្អបានទេទំនុកចិត្តតាមពិតជារឿងសំខាន់ប៉ុន្តែតើធ្វើឲ្យមានទំនុកចិត្តយ៉ាងម៉េចបើមហាអំណាចនីមួយៗនោះគាត់សិតតែប្រជែងគ្នាប្រជែងអធិបុលគ្នានិងព្យាយាមរាំងខ្ទប់អធិបុលគ្នាទៅវិញទៅមកក្នុងហ្នឹងក៏មានបារាំងហើយនិងចិនដែរមិនថាចិនបាទបាទបារាំងនិងគណៈកម្មការអឺរ៉ុបយីមែនទៅលែងទុកចិត្តចិនដូចមុនទៀតហើយនិងកំពុងពង្រឹងការប្រុងប្រយ័ត្នខ្លាំងឡើងជាងមុននៅចំពោះមុខការវាយលុករបស់ចិនជូនមកក្នុងសហភាពអឺរ៉ុបមកទល់ពេលថ្មីៗនេះបារាំងនិងអឺរ៉ុបមិនសូវប្រយ័ត្នប្រយែងនឹងចិនទេគិតគូតែនឹងបារម្ភតែពីការគំរាមកំហែងពីសំណាក់រុស្ស៊ីឬពីសំណាក់អ៊ីរ៉ង់ជុំក្រោយនេះទាំងបារាំងនិងទាំងគណៈកម្មការអឺរ៉ុបភ្ញាក់ខ្លួនហើយចាប់ផ្ដើមមើលឃើញការគំរាមកំហែងពីសំណាក់ចិនមកលើដង្ហើមសេដ្ឋកិច្ចនៃសហភាពអឺរ៉ុបនិងមកលើសរសៃប្រជាធិបតេយ្យរបស់សហភាពអឺរ៉ុបទាំងមូលជាក់ស្ដែងនៅថ្ងៃ12មីនាកន្លងទៅនេះគណៈកម្មការអឺរ៉ុបដែលជាអំណាចនីតិប្រតិបត្តិរបស់សហភាពអឺរ៉ុបអះអាងនៅក្នុងឯកសារមួយរបស់ខ្លួនថាពីពេលនេះតទៅចិនគឺជាគូប្រជែងធំជាងគេបង្អស់របស់សហភាពអឺរ៉ុបជាភាសាបារាំងគេហៅថា rival systemique បានន័យថាគូប្រជែងដែលអាចធ្វើឲ្យក្រឡាប់ចាក់សហភាពអឺរ៉ុបទាំងមូលទាំងម្ដងហេតុអ្វីពីព្រោះយោងទៅតាមគណៈកម្មការអឺរ៉ុបចិននៅលើវិស័យទស្សនវិជ្ជានយោបាយការពីគំរូអភិបាលកិច្ចមួយដែលផ្ទុយនឹងគុណតម្លៃអភិបាលកិច្ចបែបប្រជាធិបតេយ្យសេរីរបស់អឺរ៉ុបបារាំងក៏យល់ឃើញដូចគ្នានឹងគណៈកម្មការអឺរ៉ុបដែរម្ល៉េះបានជានៅថ្ងៃអង្គារដើមសប្តាហ៍នេះលោកបូណាលើកឡើងមិញប្រធាននាយកបារាំងអេម៉ានុអែលម៉ាក្រុងបានរៀបចំអង្គប្រជុំមួយរវាងអេម៉ានុអែលម៉ាក្រុងខ្លួនឯងនាយករដ្ឋមន្ត្រីអាល្លឺម៉ង់អង់ហ្គេឡាមេកែលប្រធានគណៈកម្មការអឺរ៉ុបJean-Claude Juncker និង Xi Jinping ហើយតាមរយៈអង្គប្រជុំ3ទួលនឹង1នេះ Macron, Merkel និង Juncker ចង់បង្ហាញប្រាប់ចិនឲ្យឃើញនូវសាមគ្គីភាពរវាងបណ្ដាសមាជិកអឺរ៉ុបគូគូបញ្ជាក់ថាបារាំងអាល្លឺម៉ង់និងគណៈកម្មការអឺរ៉ុបសុទ្ធតែយល់ឃើញដូចគ្នាយល់ឃើញថាចិនបាននឹងកំពុងបន្តទាញចំណេញសេដ្ឋកិច្ចចំណេញនយោបាយនិងចំណេញភូមិសាស្ត្រនយោបាយពីការបាក់បែកគ្នារវាងបណ្ដាសមាជិកអឺរ៉ុបពីព្រោះចិនជួលចិត្តចរចាជាទ្វេភាគីជាមួយសមាជិកអឺរ៉ុបនីមួយៗដាច់ដោយឡែកពីគ្នាជាជាងជាមួយអឺរ៉ុបទាំង27ប្រទេសជារួមក្នុងខណៈនេះឱកាសល្អមានមែនសម្រាប់ឲ្យបារាំងនិងចិនពង្រឹងទំនាក់ទំនងនឹងគ្នាប៉ុន្តែតាមមើលទៅដែលហេតុតែប្រយោជន៍របស់ប្រទេសខ្លួននិងដែលហេតុតែប្រយោជន៍របស់អឺរ៉ុបដែលខ្លួនត្រូវការពារបារាំងមិនអាចទុកចិត្តចិនបានទេបារាំងត្រូវតែប្រឹងប្រែងគប់ការលុកលុយរបស់ចិនមកក្នុងសហភាព
បាទអរគុណលោកសង្ឃហ្វ្រង់សូតាន់ដែលបានឆ្លើយនឹងសំណួរយ៉ាងក្បោះក្បាយរបស់ខ្ញុំតាក់ទងនឹងទំនាក់ទំនងពិសេសរវាងចិនហើយនឹងបារាំងបាទប្រិមត្តទូតទេសនិកជនដោយសារតែយើងអស់ពេលទៅហើយដូច្នេះពិភពលោកសប្តាហ៍នេះក៏បានឈានដល់ទីបញ្ចប់បាទហើយសន្យាថាសប្តាហ៍ក្រោយយើងវិលជួបគ្នាពេលនេះខ្ញុំបាទប៉ែនបូណាលោកសង្ឃហ្វ្រង់សូតាន់រួមទាំងក្រុមការងារទាំងអស់ក្នុងបន្ទប់ផ្សាយសូមអរគុណនិងសូមគោរពលាតែប៉ុណ្ណេះបាទ